បងប្អូនហ៊ានភ្នាល់មកខ្ញុំទេថាភាគទី11នេះនឹងមានរឿងអ្វីកើតឡើងភ្នាល់មកខ្ញុំខ្ញុំភ្នាល់ថាភាគទី11 David នឹងដឹងរឿងពិតរបស់ហាជីនៅឆាយហើយរឿងម្ចាស់ស្នេហ៍ប្រែបេះដូងនេះនៅសល់ប្រហែលជា3 4 5ភាគទៀតគឺចប់ហើយរឿងគឺចប់ហើយចំណោទបញ្ហានឹងត្រូវដោះស្រាយម្ដងបន្តិចបន្តួចប៉ុន្តែនៅពេលដែល David ដឹងរឿងរបស់អាជីនិងអាឆាយហើយមានចំណោទបញ្ហាផ្សេងទៀតគឺរឿង James និងស្រឡាញ់ Molly ហើយ Molly ក៏មានចិត្តលើ James ខ្លះៗដែរហើយអាជីនឹងព្យាយាមធ្វើយ៉ាងណាបំផ្លាញ Molly ដល់ទីបញ្ចប់ស្វែងភាគទី11បងប្អូនដឹងហើយកាលពីភាគទី10ចុងបញ្ចប់នៃរឿងគឺ Molly រៀបចំខ្លួនទៅនៅជាមួយ James ហើយដោយ David នឹងឲ្យ James មកយកឲ្យនាយ James មកយកហើយអាជីនឹងរៀបការជាមួយ David ក្នុងរយៈពេល2សប្តាហ៍ទៀតតែហ្នឹងអញ្ចឹងចំណោទបញ្ហានៅក្នុងភាគទី11នេះយើងអាចមើលដឹងអញ្ចឹងបងប្អូនណាធ្លាប់មើលរឿងភាគជក់មើលរឿងភាគខំមកខាងក្រោមថាបងប្អូនគិតយ៉ាងណាសម្រាប់ភាគទី11តើសមាសភាពរបស់អាជីនិងឆាយ David អាចដឹងឬអត់ខំមកខាងក្រោមប៉ុន្តែកន្លែងដែលយើងទើសចិត្តជាងគេគឺ David ហ្នឹងមកមែនតើមកជាងអាមកទៅទៀតមកមែនតើមកគេរៀបចំល្ខោនហ្នឹងងើគ្មានចេះសង្ស័យទេសុកសាតែមានអាចារ្យពលាអាចារ្យអីមកដេញពលាទៅជាមួយនឹងអាឆាយហ្នឹងទៅតែបើតារបស់អាឆាយសោះហ្នឹងមកដេញពលាឲ្យហើយគាត់នៅតែមិនដឹងទៀតជឿស្លុបលើអាជីណាម្ដងអាជីចេះញាក់ញក់ហ្នឹងទៅហើយអាជីហ្នឹងទៀតអូយទៅអាការរឿងអាមកហ្នឹងគិតតែបឿជាមួយហ៊ាសេងផងបៀកឆាយផងដល់ពេលមកក្រោយនេះបឿទៀតដល់ហើយរឿងនេះញាក់បឿមកអរគុណច្រើនបងប្អូនខមមិនខាងក្រោមសម្រាប់បងប្អូនមានគំនិតយ៉ាងណាអរគុណ